นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចព្រះសង្ឃនាយកគ្រប់ព្រះអង្គសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលមណ្ឌលពុទ្ធសាសនាជាពិសេសសូមក្រាបថ្វាយបង្គំព្រះដៃជាព្រះគុណព្រះចៅអធិការវត្តស្រីមង្គលគៀនឃ្លាំងព្រះគ្រូសូត្រស្ដាំព្រះគ្រូសូត្រឆ្វេងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តគៀនឃ្លាំងនេះហើយក៏សូមចម្រើនពរដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកស្រីលោកយាយលោកតាលោកអាចារ្យដូនជីនារីបរោះភ្ញៀវកិត្តិយសប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មនិងដាពិស្ដាឆាកមហាបង្សុកូលនិងតេខេណានុបទានជាកិច្ចតបស្នងសងគុណជូនចំពោះអ្នកម្ដាយខៅយូហៀហៅធូហៀងអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមដែលមានប្រជញ្ញ91វស្សាហើយព្រមទាំងឧទ្ទិសកុសលផលបុណ្យនេះឲ្យបានដល់បុព្វការីជនដែលបាក់បែកចែកឋានទៅលោកខាងមុខហើយបសាទោមនោសញ្ចេតនាជ្រះថ្លារបស់អាយឧត្តមបណ្ឌិតប៉ៅម៉េងហុកដែលត្រូវជាកូនប្រសាលោកជំទាវខេមានុរៈទានបយានីអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមតានកនិកាហៅបិណ្ឌកនិកាដែលត្រូវជាកូនលោកជំទាវហុកទឹកកេសាត្រូវជាចៅលោកហុកទឹករុក្ខាត្រូវជាចៅលោកជំទាវហុកទឹកគីឡាយហៅវិតាវិភាត្រូវជាចៅរួមនឹងបងប្អូនញាតិមិត្តព្រះធម៌ដែលមកអំពីគ្រប់ទិសទីរួបរวมគ្នាជួបជុំយ៉ាងច្រើនសហការជាមួយអាជ្ញាធរដែនដីមន្ត្រីភូមិឃុំស្រុកភូមិឃុំសង្កាត់ស្រុកខណ្ឌនិងថ្នាក់ជាតិក៏ដូចជាសហការជាមួយប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្ត21ខែមិថុនាឆ្នាំ2026កម្មវិធីនេះបានប្រព្រឹត្តឡើងនៅក្នុងវត្តមង្គលសេរីគៀនឃ្លាំងដែលស្ថិតនៅភូមិគៀនឃ្លាំងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញទូលព្រះបង្គំខ្ញុំប្រកាសណាបាននមស្ការថ្វាយបង្គំអំបញ្ញមិញនេះសូមឲ្យកើតកើនចម្រើនពរជ័យថ្វាយប្រគេនប្រគុណម្ចាស់ព្រះចៅអធិការវត្តប្រគុណម្ចាស់គ្រប់ព្រះអង្គព្រមទាំងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកយាយលោកតាព្រឹទ្ធាចារ្យចាដូនជីនារីបរោះម្ចាស់ទានប្រធានបុណ្យឲ្យបានបច្ចុប្បន្នមេទីខាយុនឹងវែងយឺនយូរប្រកបដោយសុខភាពល្អកុំឲ្យមានជំងឺឈឺវង្វេងវង្វាន់ភ័ន្តច្រឡំអីឡើយសូមឲ្យមានសតិស្មារតីឃុំក្រងថែរក្សាការពារខ្លួនបានជំងឺមានប្រមាណអលៈអលាស់ចោលឲ្យអស់បើទុកនឹងវត្តនេះទៅឲ្យអាចារ្យបូជាយ៉ាញ់ឲ្យខ្ទេចទៅកុំយកទៅតាមខ្លួនអីទុកឲ្យញោមញាតិទាំងអស់រស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនធ្វើជាប្រយោជន៍ដល់ជាតិសាសនាឲ្យបានច្រើនសម្រាប់មនុស្សជំនាន់ក្រោយ
hay cắn cách ca nghi vậy chụp chay bên này khăn chạ chỉ vật chỉ riêng rồi hô to riêng tư lâm đập pin tư có sông anukru chia sài sông mọc cá đầm bay thla thánh sông đánh bệt thọ tê na lừa lùa khoa khát giang ná đau chê tận ná mê ta sân đau prọc bên ấy đau nhom cana athma phiệpดังเมียนสติปัญญาแจจำตัดตัวสะดุดสะดางจูนเตอก็พลิกเพลียงจูนเตอก็ข้อจะล้อมจูนเตอนักเคยจูนเตอก็ระอัลมวัดพลอดเวียจาอักราวรสพอดลำปีเพียบตรำเตอเวียข้อเพลเตอจีข้อโดยชนะให้สมเมตาสันดอกปลอกปนัยชีสไรดอลลัธมานังบานทลาทลายสมได้ขนงเวลีเกรียนในเองสมประเกณฑ์โปนังสมจำราญโปสาธุโวออกลุกเนี่ยสาธุศพบรอปรสไรต่างลายในขนงพระพุทธศาสนามีนเปียเปลี่ยนประดาวทออาวาสละออย่างชราญได้พิภพโลกจิชราญปฏิบานตะตูลสกอลหนึ่งดอกสองยกตึกอบรมมนุษย์ชีพิเศษเนี่ยศึกษาสราจริวประเทศกัมพูชียืงบานตะตูลอธิปลพุทธศาสนานิบนตอบอมปีศาสนาจุมเนือดาวได้ยืงเมียนหายหนึ่งปรมัญศาสนาได้ยืงตะตูลกันตั้งปิสัตวัตตีมวยมอกจงคราวนี้คือยืงตะตูลอธิปลประพุทธศาสนาเอาไว้ได้ทลอบเมียนขนองสังคมยืงก็มันแลบองเจ้าก็นังนอมคเนียไทยราษาตั้งออกโดยไล่ประพุทธศาสนาจิศาสนามวยพลายได้สวายโรคสิกได้สกปัดดอลมนุษย์เชี่ยปีเสคือเอามนุษย์รวมในขนองสังคมนี้บ้านในสกบ้านในสันติเพียบหนึ่งเพียบแต่เจ้าแต่จมสเปะเมียงกลครบแบบอย่างบ่าวกิดปีประพุทธศาสนาได้ประองตรงสำได้อมปีมนุษย์ยังเคยใส่ชีวิตได้เกิดลางโมกในเรือโลกนี้ขอกขณีเนี่ยคลาเมียนเนี่ยคลากรอเนี่ยคลาล้อเนี่ยคลากรอเนี่ยคลาปิกาปิเรียเนี่ยคลาโกเมียนปัญญาฉลาดคลาจินเนี่ยพระจริยบัณฑิตเนี่ยคลาโกอัดปัญญาเกิดไอโกมันบานเนี่ยคลาโกศกเพียบล้อเนี่ยคลาโกตรุนตรีเนี่ยคลาจุมือชราเนี่ยคลาจุมือตัดให้เนี่ยคลาโกบานอายุแวงเนี่ยคลาโกบานอายุใครตาอธิปลตั้งนี้เวียบรรดาลโมกปีเอาไว้เนี่ยคลาก็เอาตำไลธาโมกปีกตาจุมนายาห้าโมกปีปะริธานรัวเนื้อโมกปีกตาสังคมไอเจดามจังเตอดาวไลประพุทธศาสนาคือโลกโพลสรบตั้งอ๋อเอาไว้เมียนไฮดเมียนพอลระบวีโสพแม่เมียนนบโกนเตาเตยเปรียมบานชงอลปีสำนวนนั่งตัวสู่เปรียหายไอ้บ้านจินเนี่ยคลาอยู่เว้ยเนี่ยคลาอยู่ใครเนี่ยคลาเมียนเนี่ยคลากรอเตะบุทากรอมาปิกเชลตตัวสกอลปนเนี่ยคลาปรังโรซีทัวกาได้ไม่ก็เวมันไม่เห็นเนี่ยคลากายได้สายปีประวัติปีดาวเมาโอ้จองดูกระปึกดูกอโรกระดามโรกจองอะไรคลายจีออกยาคลายจีไอจะดอมให้ไม่ก็ใส่ชีวิตคอกนี่เนี่ยคลาปีกาปีเรียเนี่ยคลาอดปีกาให้เนี่ยคลาโกเรียนฉลาดเวียงไว้เนี่ยคลาก็มันฉลาดให้บานกาขนมตะโกลกปงกปูเนี่ยคลาก็ตะโกลยับเนี่ยคลาเตยคือมือเงยเนี่ยคลาเตยเกกรุบเอาอยู่เอาสะตัวสู้ดอลเปรียบ้านปะองสำได้ท่าตังอนิ่งคือกรรมปะองทักกรรมแมสกามินเวะกรรมมาตีเยตีกรรมมาโยนิกรรมมาปอนทุกรรมมาประเดสารนายังกรรมมังสัตเตวิเพจเตยะติจังให้นับปนัยตะตายะมันเนียลโสภเมเมียนนุสัตโลกตังอ๋องประพฤติตามกรรมเมียนกรรมชิกำนาเมียนกรรมชิเผาปงเมียนกรรมชิมรดกเมียนกรรมชิตีระลึกบ่าวเถื่อกรรมนาหายกรรมนู้หนึ่งจัดแจงเอาสัตว์ไหลทโนหนึ่งขบวตีบเปนุสพเมเมียนนุทัสดับอดยลเตปองสมเอาปองช่วยบ่มพลือสิกใดนี่ให้บานปึกสดา
bánประពុតជាម្ចាស់ព្រះអង្គទ្រង់ញែកមួយឲ្យយល់ថាអ្នកដែលកើតមកហើយស្រាប់តែបានយោស័កបានសម្បត្តិមានទ្រព្យសម្បត្តិច្រើននៅនេះធ្លាប់ធ្វើទានពីមុនមកមានការគោរពបូជាព្រះពុទ្ធអីជាដើមទៅមនុស្សនេះនឹងមានដេកជះមានយោស័កតំណែងអ្នកដែលមានបញ្ញាឆ្លាតវៀងវៃធ្លាប់ស្ដាប់ម៉ែឪស្ដាប់គ្រូអាចារ្យស្ដាប់ធម៌ទេសនាស្ដាប់ដោយការគោរពស្ដាប់ដោយល្អកើតបញ្ញាคล้ายជាអ្នកប្រាជ្ញរាជបណ្ឌិតអ្នកបូជាដល់ព្រះធម៌អ្នកស្ដាប់ព្រះធម៌អ្នកស្ដាប់ពាក្យព្រានប្រដៅពាក្យអប់រំអ្នកនោះឯងនឹងคล้ายជាមនុស្សឆ្លាតរីឯអ្នកដែលទំនុកបំរុងបូជាដល់ព្រះសង្ឃធ្វើបុណ្យធ្វើទានសង្ឃបូជាមហាធនណាំងសបោទៅដោយទ្រព្យសម្បត្តិតួយ៉ាងដូចអនាថបណ្ឌកសេដ្ឋីលោកយាយវិសាខារាជកហសេដ្ឋីជូតកសេដ្ឋីជាសេដ្ឋីល្បីពីសម័យពុទ្ធកាលសិតសឹងតែធ្លាប់បានធ្វើទានពីដើមមករីអ្នកដែលរកអីក៏មិនចំណេញដែរដាក់នេះទៅខាតដាក់នោះទៅខាតមានតែចោលលួចទឹកលិចគេបាច់គេបោចហិនហោចខ្លោចផ្សាឃើញតែអស់ឃើញតែខាតទៅឋាននេះជាប់កម្មពៀដាច់អត្តនីទានមកពីលួចរបស់គេពីមុនមកផងខ្លួននោះវាមិនដែលបានធ្វើទានវាអត់មានពូជទាននៅខ្លួនផងអ្នកកើតក្នុងតកូលថោកទាបមកពីអតីតមកនឹងធ្លាប់មើលងាយគេពេលដែលយើងបានតកូលខ្ពង់ខ្ពស់បានមានបានមើលងាយអ្នកក្រីក្រតូចតាចកម្មពៀវាឲ្យមកកើតថោកទាបអញ្ចឹងរីអ្នកដែលចេះគោរពអោនលំទោនចាស់ទុំគោរពអ្នកដតីមនុស្សនេះនឹងកើតបានតកូលខ្ពង់ខ្ពស់នឹងបរិបូរដោយយោស័កទៅណាក៏គេគោរពគេស្រឡាញ់អ្នកដែលបៀតបៀនជីវិតអ្នកដតីអ្នកនោះឯងមានជំងឺច្រើនមិនសូវជាសុខទេរីឯអ្នកដែលបង្កលក្ខណៈឲ្យគេបានសុខជួយគេមនុស្សនេះឯងរស់នៅបានសេចក្តីសុខអ្នកដែលបៀតបៀនឲ្យជីវិតគេស្លាប់មនុស្សនោះឯងក៏ត្រូវអាយុខ្លីអ្នកដែលមានសិលមិនបៀតបៀនប៉ះពាល់ជីវិតគេទេអ្នកនោះបានអាយុវែងសេចក្តីសង្ខេបប៉ុណ្ណេះជាដើមអ្នកដែលបៀតបៀនគេក៏មានរោគច្រើនអ្នកដែលមិនបៀតបៀនក៏មានរោគតិចហើយអញ្ចឹងបានជាមនុស្សយើងខុសគ្នានឹងឯងនេះជាសេចក្តីសង្ខេបសុភមៈមាននុបយល់ក៏ថ្វាយអង្គមអរប្រគុណព្រះអង្គហើយថ្វាយខ្លួនទៅជាសាវកព្រះអង្គជាឧបាសកថាព្រះអង្គហើយទទួលខ្ញុំព្រះអង្គជាឧបាសកផងអញ្ចឹងអ្វីទាំងអស់ហ្នឹងវាមានកម្មជាអ្នកចាត់ចែងមកមិនមែនឆឹងទៅឡើងយោឆឹងទៅឡើងស័កឡើងតំណែងទេណាណាក៏គេចង់បានដែរក៏ប៉ុន្តែដូចចាស់យើងនិយាយថាគេឡើងយោស័កធំអាហ្នឹងធ្វើម៉េចវាបនគេហើយដល់គេរូបស្អាតល្អគេថាវាបនគេដល់គេរស់ស៊ីមានបានទៅវាបនគេហើយដល់តែយើងប្រឹងដែរប៉ុន្តែវាអត់មានគេអានឹងគេថាធ្វើម៉េចយើងបនវាតិចនេះហើយដែលអ្វីប្រព្រឹត្តទៅដោយសារបនអ្នកចាត់ចែងរីឯសេចក្តីទាំងអស់ហ្នឹងយើងដកស្រង់មួយអាត្រង់ថាអាយុវែងហើយនឹងអាយុខ្លីអ្នកខ្លះថាឲ្យតែមានលុយមានកាក់ទៅអានឹងអាយុវែងឋានសួគ៌ហើយតែមានលុយចាយមានបាយហូបមានផ្ទះនៅអានឹងឋានសុខឋានសួគ៌ហើយប៉ុន្តែយើងសម្លឹងឃើញមនុស្សនៅក្នុងសង្គមនេះអ្នកស្លាប់ក្នុងវ័យក្មេងអាយុទៅ20 30 40ស្លាប់ឲ្យប្រងព្រាតនោះអានោះមកពីអីតាមពិតលុយនៅមានចាយបាយនៅមានហូបប៉ុន្តែជិះម៉ូតូបុកគ្នាស្លាប់ក៏មានហូបអាគ្រឿងឆ្ងាញ់ពេកកើតជំងឺកាពះពោះវៀនស្លាប់ក៏មានម្ល៉េះហើយមិនមែនស្លាប់នោះដោយសារអស់លុយទេនេះក្នុងធម៌គេថាស្លាប់ដោយសារអស់បុណ្យនៅពេលដែលសិក្សាពីពុទ្ធសាសនាទៅនឹកឃើញរឿងសិរនីការស្លាប់របស់នាងសិរនីអាយុទើប18ឆ្នាំរូបសម្រស់ស្រស់ស្អាតណាស់ឡើងល្បីពេញភូមិគេសរសើរថានាងនេះស្អាតហើយឆ្លាតប៉កែរស៊ីคล้ายជាអ្នកមានណាញោមអ្នកមាននៅក្នុងភូមិតែ18សោះคล้ายជាអ្នកមានប៉ុន្តែបើគេនិយាយរឿងប៉ុនទៀនអីស្ដាប់មិនចូលទៅជាទេមួយថ្ងៃឆ្លោះតែជាមួយម៉ែខ្លួនឯងម៉ែដឹកនាំពីរឿងធ្វើប៉ុនធ្វើទៀនអីកូននឹងចេះតែថាវាគ្មានឋានសុខឋានសួគ៌ឋានប្រែតឋានព្រំអីទេ
ao tờ miền lôi chai miền bài hộp tới gần nâng về sọc về xua lại bài tự thưa bon ấy thằng ngày muối trong thằng ngày sáu miếng đào một nông vọt dây ta nơi nông vọt cái bông tờ thưa tiền thưa chừng hành thưa phê sĩ chạ và kiên bật xong một bao sọt tờ sáu có hai thằng ấy cha ơi mà này mau cha anh trôi và kiên phê sĩ chạ và xong này cha anh đừng vô bón á bạn bọn trán nó cháu sắp tới niềng nó sẽ đầy ao tầm mong thế dây ta tầng on đi nơi chào ta việc khmien bon khmien của sol khmien tê bắt đà pride prom dậy thế nơi chìm đưa chặt cầm rỡ chỉ nào và pan năng hơi nơi tại chưa khó ở tại miền lôi trái thế anh nắng ấy với bon nè ta bạch cái thưa ấy đó ta sẽ đầy ao dây mà spak mốc dây có đăng tham mấy anh hai cái thơ bón nơi ta chỉ cái tê bắt đà anh từ vĩnh có nghĩa chanh máu niếng đào từ đòn té ban là bị bay ngáy chạy đón cho có slap tư họ nhiều mới khơi slap từng vây không mê nhỉ cày bị slap tư luôn ọt miền bon ấy sao mà lo hỏi có slap tư từ cao chỉ prét cái lạnh cái cháu xạ sọp nơi luôn lật tu chiêm cùng rong xạ sọp để miền sầm đánh khung bát trai bay đọ phía hà sập mũi bị bay năm cày một tiết nè sọc niếng thưa tầm na lụa đồ hồ hai tam mà tê dục trong na đây trăng nắng có tê mà đòn cả lại nắng chụp sầm ra sâu giá có ở đông cột ở lót bờ sâu xanh tới ta nom khnia đầm bài riệp trong cả lại sầm ra có sập tê pil bờ lục cái tham màu khmau chanh rô xí niếng nắng có chanh máu khơi ta từng nắng ngol mưa men tên tới ấy nè sọc anh taปันกอดมือไอ้มันเคยไอ้มือเคยเบอร์จังนี่มันเคยในสระสันนี่มันเคยเพลียมตาพญาปรึทยีเนียงจิกขมาวเปรียจงลองปลาดปุยืงตาเมนเตเนียงก็บานปรับทะลุตาเมนในจำชมัวขยมเตขยมชมัวเสรณีในสระภูมิจิมวยลูกตาได้ลูกตาเมนจำเตตารอนนักเสรณีสลับมาใบบุญชนำเฮาจ้าเจ้าจ่าอันตะการอีน่าบ้านเนียงนังทาลูกตาการขยมในชีมนุษย์ขยมมันเชื่อบนบาปมันเชื่อกำนัดดตีเมียนแปดเมียนเตปดาไอเต้มันละหอยขยมมันได้บานถือบนเตียนไอซอกอะไรขยมสลับจอลตรวบมอเตเต้มอเกิดชีแปดบานขยมดังทับปัจจิเมียนกำนัดออนนิแมนขยมเมียนกำเปียมันอาจตึกเตียบานขยมสมประดำตัวปรับไม้ขยมพองขยมกบมีตกกรมแกรกไหลขยมเดชบุญแสนกะหับปนะเอาไม้ก็มีนูมาใบจีปีมือจุ่มในถ้วยบอลในขยมพองมือจุ่มในตกไอกอดใจวีพองดาวแต่จังตื้อประดำทาลูกตาเบอร์ซันเจอัดเมนเป็นนาถ้วยบอลในขยมเต้มันดังทัดไงใครชนะนะขยมนังจันรุ่ยปีกำนัดนังเต้ประดำรุ่ยก็บัดสมาลตื่วิญตาก็สมร้านในนุ่ลวมายุบตื้อธรรมะเจตตสาเคยปนองห้อยในลวตีดเบื่อธรรมาวันสปอตบัตรลุเคยมันนอร้อยกุยจำแต่มองใครเมาตีดได้ใช่เป็นลำล้างเปลตาบอดเตะตึกเตะวิ่งติจูบชบเตะในหมกเตะใหญ่นั่งก็รถตึกปรับใหญ่ตามตำนาเดินเนียงปรับปีละเงียดนั่งใหญ่ลือแต่จังเตียนจบจิตจิกรมแกรเนียงได้โคนสัตมีแมนกายเบียมองกุยกันเมียสนอโกนถ้าโกนนายโกนยุลธาเอาแต่เมียนลอยใจเมียนใบฮบโกนบานสกรูอะไรลอยโกนมันเอาให้นาลอยในเมียนใจใบในเมียนฮบเมียโกนในต่างอ๋อไม่ก็โกนมันรัวในใจลอยนั่งตื้อนี่หายกิทาสลับโดยซาอ๋อบอนมันแมนสลับโดยซาอ๋อตรวบเต้เคยเต้เบอร์โกนถือบอลครั้งโกนไม่มันตอนสลับเต้ในใจบอลนั่งบานระโหดตื้อเตี้ยอะไรโกนวิออกบอลน่ะลิงให้เปรียบโดยโมโตทำไมแม่นปนยังอดประแทมสังจิตาแสจิตาสังจ่าน้องวิออกของเฮาไปดอยตัวลดกระดาษพลือบาดได้เบยยังเจตประแทมสังเตียตัวบ้านชีปตอเตียบาดบ้านใหญ่นั่งทำมันไอเตโกนจำไม่ถือบอลเอาใหญ่นั่งก็บ้านถือบอลเราตื่นแต่เอาโกนนั่งก็ตัวพอนั่งตึกการขนมทานซัวตื้อรีไอเย่อ๋ออายุตึกการทานซัวก็จูบเนียตื้อบ้านพิเพียพิจารณาเมื่อถ้าสำนางได้เจเย่นึงมันตอนสลับในรัวบ้านถือบอลในโกนเบอร์เซนเจเย่นึงสลับบัดตื้อได้ตรอบนึงในขนมใดนึงละโหดขมิ้นนากายเคยเด้ขมิ้นนาบ้านถือบอลเอาอีกทีบดโดยชนะหายบ้านนักสนอบ้านลูกใจสิกระไดสลับเอายังดังถาบกาสลับระบบมนุษย์นี้เวียนเมียนใบ
có miên buồn của miên bà slap miên bấy mối cái thà khăn này cả mẹ là nạ slap mà khả nạ đôi dương bị đám uất thà bà cài che bà cài chăm ở lấy uất khăn bà cài plek bị đám bà cài lốt bà cài plo ở lấy này bà cài đào can chơi chọt lên plo rùa chơi vây để khăn bị môn màu nông việt tư ở hai và đôi chân này hỏi bị chắp đám slap bay bay là bọ cái chỗ là bé thì mình bạ so chru skơ người chân thơ cái đấy cao sự ca cha slap cao sự ca tham mây class ọt cao class là hôn đòn nè class slap đầy slap chướng slap mà chùm hiên luôn ấy tầng ní kia hơi slap bà đào dừng rồi ấy slap bà đào đó nhóm đó cứ mà khả nạ tí pi sơ mô chết tiệm mẹ nạ slap bà bó bè rò hón cứ lô bè nợ biến ọt mọc cao vinh tiết tê ai tí bay kia hơi tha xăm mà tệ mẹ nạ slap bà bó bà thoi chôn dương ní nơi cao tiên pi pru ấy dương mình toàn cái này mình toàn với chia toàn hào ba tiền cắm ấy nè khai chỉ bẹ lôi kia toàn song phóng slap trâu ta cao một song lôi kia bơm bàn song thực nhom bằng rơ kia mà chiết lôi đá nè khai thọp vay kia rốt trâu ta cao mà kia vay sân nè khai thọp chi phải cháu đã tầm ni kia trâu ta cao mà tụt tua sân buộc kia vô thế anh nè khai thọp thưa là bắt na ở cao chi ọc nhà ai giờ đom lục chìm tiêu ấy có trâu ta cao mà vinh sân đá đằng bây mà tụt tua tầm này ọc nhà ai giờ đom lục chìm tiêu chẳng ban cái thà ca slap bà bó bà thôi chun ní cứ nơi cao tiết pro dương nơi chọp xích đây bật na trong bàn liếp trong bàn vua trong bàn sạc lúc cóបញ្ជាក់ថាសេចក្តីស្លាប់របស់មនុស្សសពថ្ងៃវាមាន4មួយគេហៅថាស្លាប់ដោយសារអស់អាយុគឺមិនអាចនៅបាន200ឆ្នាំទេច្រើនបំផុតនឹងជាង100ព្រោះជាដំណាក់កាលអាយុរបស់មនុស្សក្នុងសម័យនេះរកឃើញនៅប្រទេសជប៉ុនមានអាយុ120និង130ច្រើនជាងគេលើពិភពលោកយើងនេះម្ល៉េះហើយអាយុវាមានតែប៉ុណ្ណឹងមនុស្សណារស់នៅបានចាប់ពី75ឡើងលើទៅដល់អាយុខៃប៉ុន្តែយើងទាំងអស់គ្នាមានសិទ្ធិនៅបានជុំវិញ100ណាញោម110 120 130អីយើងអាចរស់នៅបានឲ្យតែមានហេតុផលគ្រប់គ្រាន់មានការថែរក្សាសុខភាពចំណីអាហារនិងបុណ្យកុសលជួយទៅរស់នៅបានហើយស្លាប់ទី2គេហៅថាកម្មខយមរណៈស្លាប់ដោយអស់បនតួយ៉ាងដូចមិញអញ្ចឹងកើតមកជាមនុស្សហើយគេត្រូវធ្វើបនបន្ថែមឲ្យជីវិតយើងនឹងវាមានបនដើម្បីជួយថែអាសាទេវតាក៏ថែអាសាយើងអត់មានធ្វើអីសោះមានតែសេចក្តីប្រមាទពុទ្ធលោកបញ្ជាក់ថាប្រមាទទូមជ្ឈនោបទាំងណានាតមានសេចក្តីប្រមាទនៅនោះឯងរស់មិនយូរទេគឺកំពុងតែឈានជើងទៅរកសេចក្តីស្លាប់អញ្ចឹងបានគ្រោះថ្នាក់ចរាចរណ៍ឬក៏រឿងបរិភោគរបស់ពលរបស់ទាស់ទំនាស់អីអ្វីភាកច្រើនមកពីយើងប្រមាទធ្វើប្រហែសមិនប្រយ័ត្នមិនប្រយែងសុខភាពខ្លួនណាញោមបានគេថាស្លាប់ទី2ស្លាប់ដោយសារអស់បនគឺស្លាប់ទី3គេហៅថាឧបយខយមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបនដំណាលគ្នាទី4ឧបឆេតកកម្មមុនីស្លាប់ព្រោះកម្មពៀចូលមកកាត់ផ្ដាច់ដូចយើងពីដើមធ្លាប់រកទទួលទានចំកូនលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដតីធ្វើអំពើបាបអ្វីសពយ៉ាងមិនគិតទេឲ្យតកូនបើមិនធ្វើគ្រាន់តែប្រាថ្នាអត់សម្រេចទេធ្វើរបៀបម៉េចតលតែមនុស្សនោះមានសទ្ធាមានសីលៈមានចក្ខៈមានបញ្ញាមានសទ្ធាទើបធ្វើបន់បានមានសិលហើយមានចក្ខៈលះបង់ធ្វើជាបន់មានបញ្ញាពិចារណាថាតើត្រូវធ្វើម៉េចដើម្បីឲ្យវាបានអាយុវែងឲ្យបានសេចក្តីសុខបានយសតំណែងទាំងនោះអញ្ចឹងក្រោយពីការសិក្សាដកស្រង់យកអត្តន័យនេះមកគេឃើញថាអញ្ចឹងចង់ឲ្យបានអាយុវែងតើធ្វើបន់ចម្រើនបច្ចុប្បន្នណាញោមណាបានយើងក៏នាំគ្នាធ្វើចម្រើនបច្ចុប្បន្ននិយាយអំពីរឿងរ៉ាវអ្នកដែលមិនជឿបុណ្យហើយមិនជឿរឿងទ្រព្យសម្បត្តិមិនមែនតែនាងសេរនីទេវាមានសេដ្ឋីមួយឈ្មោះអនន្តសេដ្ឋីបានបដៅកូនទៀតថាណែកូនណាកូនឯងកុំទៅជឿរឿងបុណ្យកុសលស្អីមិនសមតែទ្រព្យទុកទៅអារឿងធ្វើបុណ្យហ្នឹងមកតក់ដូចថ្នាំបតក់ភ្នែកណាកូនយូរទៅវាអស់គេខ្ជិលរស់ស៊ីគេចេះតែភូតទៅវាគ្មានបុណ្យគ្មានកុសលស្អីទេកូនឯងកុំធ្វើអីសោះកុំឲ្យទៀនអីសោះបដៅកូនអញ្ចឹងហើយខ្លួនឯងសិលក៏មិនធ្វើទៀនក៏មិនធ្វើស្រាប់តែអាយុវាអស់ញោមដូចថាម៉ូតូហ្នឹងសាំងចាស់វាមានតែប៉ុណ្ណឹងអត់បន្ថែមសាំងថ្មីអាសាំងចាស់វាអស់រូបរាងកាយនៅមានទ្រព្យសម្បត្តិនៅមែនម៉ាស៊ីនម៉ូតូនៅខ្លាំងមែននៅល្អមែនប៉ុន្តែសាំងវាអស់មានន័យថាបុណ្យវាអស់
đó làពេលគាត់ឈឺធ្ងន់ដេកលើក្រែប្រុងស្លាប់នឹកឃើញថាយីអញប្រហែលជាស្លាប់មែនហើយមើលទៅគ្មាននរណាជួយទេទ្របអញមានមកកណោក៏អត់មកជួយបានកូនក៏អត់មានពីណាមកជួយអញបានមកតែអញស្លាប់ហ៎បើអញ្ចឹងអញស្ដាយទ្របណាអញមិនគួរស្លាប់ទេបើអញស្លាប់មែនអញយកទ្របទៅលាក់សិនមិនអញកើតមកកាយទ្របអញយកវិញស្ងាត់ទៅកាយដីជីកអណ្ដៅបាន5កន្លែងកប់មាស5ពាងទុកញោមកប់មាសតាមលបងហ្នឹង5ពាងទុកហើយក៏ដេកលើក្រែរងចាំស្លាប់ដល់តែស្លាប់ទៅអត់មានបុណ្យកុសលអីជួយសោះក៏ទៅចាប់ជាតិកំណើតក្នុងតកូលអ្នកសុំទានគេកំសត់ណាហើយអ្នកសុំទានគេនឹងមានមនុស្ស1000គ្រួសារដែលអត់មានផ្ទះសម្បែងដេកនៅតែពីមុខក្រុងសាវត្ថីដើររើសអេតចាយដើររើសសម្រាមដើរសុំទានគេមានស្រីម្នាក់មានផ្ទៃពោះគឺអនន្តសេដ្ឋីមិញនឹងមកចាប់កំណើតញោមមកគេរស់ស៊ីសុំទានអីលែងបានគេក៏សង្ស័យថាប្រហែលជាមានមនុស្សចង្រៃចូលក្រុមយើងហើយបើអញ្ចឹងយើងចែកគ្នាមកខាង500មកខាង500ដើម្បីស្វែងរកនរណាដែលចង្រៃនឹងដេញចេញគេរកឃើញស្ត្រីនឹងមានផ្ទៃពោះនឹងគេក៏បដិញចេញទៅនាងនឹងដើរបែកពីគេរហូតគ្រប់ខែប្រសូតកូននឹងបានមកភ្នែកតិចច្មោះមុខមាត់រៀបខុសកន្លែងទាំងអស់ភ្នែកវាចទៅឯណោះច្មោះវាចមកឯនេះមាត់វាចទៅឯណោះដៃជើងវែងខ្លីផ្លូវគេស្មើដើរអាលាក់ប៉ុន្តែធម្មជាតិជាម្ដាយកូនអាក្រក់អាម៉េចក៏នៅតែស្រឡាញ់លើកូនឡើងថើបនៅតែក្អូបប៉ុន្តែខំចិញ្ចឹមកូនដើររស់ស៊ីសុំគេអីគេនឹងរហូតដល់កូនចេះដើរកាន់បែងកើតហើយម្ដាយនឹងទរុនទរាខ្វះបាយខ្វះទឹកខ្វះថ្នាំមែនតែនប្រុងស្លាប់ហើយឈឺផងអីផងអស់បុណ្យហើយក៏បានដាក់អំបែងម្ដុំលើដៃកូនថាកូនហើយម៉ែប្រហែលមិនរស់ទេកូនឯងនៅជាមួយម៉ែកូនឯងនឹងស្លាប់ឥឡូវទុកឲ្យម៉ែស្លាប់តែឯងចុះកូនឯងដើរសុំគេទៅកូនក្រែងរស់កូននឹងបានអំបែងម្ដុំក៏ដើរចោលម៉ែទៅដើរសុំគេយប់ត្រង់ណាដេកត្រង់ហ្នឹងខោអាវក៏គ្មានកទេលខ្នើយភួយមុងក៏គ្មានផ្ទះសំបែងក៏គ្មានដីក៏គ្មានហើយក៏កំសត់ម្លេះញោមបើអត់មានខោអាវឲ្យតែមានភួយមុងអីទៅវាអត់ទាំងផ្ទះអត់ទាំងដីទៅទៀតអត់ទាំងបាយហូបទៀតហើយមិនក៏កំសត់មិនថាមកពីណាជាតិមុនសេដ្ឋីណាញោមឲ្យតឡាំងប៉ុន្តែដោយសារមិនបានធ្វើបុណ្យកុសលឃើញទេជីវិតវាប្រែប្រួលអញ្ចឹងគេលាងចានជះចោលទៅកាយសម្រាមយកអីហូបគេចោលឆ្អឹងចោលអីហ្នឹងហើយទៅកាយអាក្នុងជ្រាំរើសបាយគេលាងជះចោលនឹងហូបហើយក៏ដូចក្អែកទៅជុះអញ្ចឹងញោមដើរដល់ផ្ទះខ្លួនឯងជាតិមុនមើលទៅដូចលឺចាំជាតិអាម៉េចក៏ដើរចូលក្នុងផ្ទះអ្នកបំរើកូនចៅគេភ្លេចមើលចូលដល់ក្នុងស្រាប់តែក្មេងតូចត្រូវជាចៅរបស់គាត់ព្រោះកូនអនន្តសេដ្ឋីនឹងឈ្មោះមូលសេរីគេមានប្រពន្ធគេឡើងធ្វើសេដ្ឋីទៅគេមានកូនតូចហ្នឹងអាកូនតូចវាឃើញមនុស្សចម្លែកចូលផ្ទះវាស្រែកយំហ្មងវាខ្លាចឪពុកនឹងស្ទុះមកមើលហាឲ្យកូនខ្លាចអីវាហ៊ីដូចអ្នកសុំទៀតនេះមុខអាក្រក់ម្លេះហាឪអញបានផ្ដាំឲ្យរឿងធ្វើបុណ្យធ្វើទានគ្មានប្រយោជន៍អីណាអ្នកបំរើគេចេញមកជាកងកែងឲ្យក្មេងតូចផងមានតនៅអីញោមមកគេវាយសន្លប់បាត់ហើយគេចាប់ជើងអូសទៅដល់ក្រៅផ្ទះគេកវែងប៉ុន្តែសំណាងវាមិនចំដុំថ្មកវែងទៅព្រុសលើកំណោសម្រាមនៅដង្ហើមចង្រិតហើយគេទុកចោលនៅក្នុងទៅចៃដន្យប្រពុតលោកយាងទៅដល់ហ្មងជាមួយព្រះអានន្ទព្រះអង្គសួរថាអានន្ទមានឃើញកុមារនោះទេអានន្ទថាឃើញព្រះអង្គអានន្ទទៅហៅមូលសេរីមកមូលសេរីនោះឪពុកមិនដែលបង្រៀនឲ្យចេះធ្វើបុណ្យមិនចេះថ្វាយអង្គមមិនចេះគោរពលោកអីទេម្ល៉េះហើយគេចេញមកដល់គេឈរថ្មឹងជាមួយព្រះអង្គថាមូលសេរីណែឯងស្គាល់កុមារនេះទេអត់ទេអត់ស្គាល់ទេមូលសេរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងតាអត់ទេឪខ្ញុំមិនមែនមកកើតអញ្ចឹងទេឪខ្ញុំទៅកើតឋានសួគ៌ហើយទៅឋានព្រំហើយឪខ្ញុំជឿលើសាសនាព្រះមកយកឪខ្ញុំទៅឋានលើហើយឪខ្ញុំជឿព្រះព្រំមកយកឪខ្ញុំទៅហើយមិនមែនមកកើតថោកទាបចឹងទេប្រពុតក៏ថាមូលសេរីនេះគឺជាអនន្តសេដ្ឋីឪពុកណែឯងហើយណែឯងប្រហែលជាមិនដឹងទេអនន្តសេដ្ឋីនេះនឹងកប់កំណប់ទុក5កន្លែងឯនោះលឺតែកំណប់លែងហ៊ានប្រកែកតិចមែនទៅព្រះអង្គថាបើណែឯងចង់ដឹងយកកុមារនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកចំណីឲ្យឆ្អែតទៅណែឯងនឹងដឹងឥឡូវលើកក្មេងនោះពីសម្រាមយកទៅជ្រលក់ទឹកលាងដោះឲ្យស្អាតបញ្ចុកបាយឆ្អែតអនន្តសេដ្ឋីនឹងដូចជាមានកម្លាំងទៅរលឹកឃើញពីជាតិមុនលឺដើរទៅចង្អុលតាមលបងហ្នឹងតនេះម្ដុំគេកោះបាន5ពាងមាសមែននិយាយពីផ្អើលមនុស្សពេញក្រុងសាវត្ថីមកក៏ក្រឹកក្រាក់រាប់ពាន់នាក់
គេផ្អើលមកគេថាមិនគេថាណែវើយមនុស្សយើងស្លាប់ទៅកើតវិញមែនតាទេអញមិនជឿដែលមានមនុស្សណាកើតវិញហេកើតវិញហើយមានអីផោះតាំងលោកសេដ្ឋីអនន្តសេដ្ឋីកើតវិញហើយមិនបានដឹងថាអនន្តសេដ្ឋីគាត់ចំណាំកំណប់គាត់រកកំណប់គាត់ឃើញវិញទាំងអស់បើចឹងអញចង់ដឹងទៅមើលដែរគេគិតទៅយល់អញ្ចឹងទាំងអស់គ្នាមកបានរាប់ពាន់នាក់ដល់តែគេមកច្រើនទៅពុទ្ធក៏លោកសំដែងធម៌ក្នុងពេលនោះថាបតតាមមត្ថិតនមត្ថិអ៊ីតិពីលោវិហញ្ញតិអត្តាហេអត្តណោណដ្ឋិកតោបតតាកតោធនន្តិជនពីលហួងហែងកតុកន្ទិញទ្របអញមានរបស់អញមានកូនអញមានអត់គិតធ្វើបន់ធ្វើទៀនជាទីពឹងខ្លួនឯងទីបំផុតស្លាប់ទៅកូនក៏ជួយអត់បានទ្របក៏ជួយអត់បានអត់មានបន់ណាជួយអាចនាំជីវិតទៅកើតកលែងអាក្រក់កលែងអន់អញ្ចឹងយើងរស់នៅបានយូរក៏ដោយសារបន់កើតមកល្អវិញក៏ដោយសារបន់ដែរសេចក្តីប្រាថ្នាដែលយើងចង់បាននោះចង់បានអាយុវែងចង់បានទ្រព្យច្រើនចង់បានយសស័ក្តិហើយបើស្លាប់ទៅជារស់នៅឲ្យបានអាយុវែងហើយបើស្លាប់ទៅជាឲ្យបានឋានល្អនោះក៏ដោយសារបន់ដែរហើយតែខ្វះបន់ហើយគឺវាអត់មានអីទីពឹងអញ្ចឹងដល់តែគេស្ដាប់ធម៌យល់ទៅគេនាំគ្នាថ្វាយអង្គមថ្វាយខ្លួនអ្នកខ្លះកាន់សិល5កាន់សិល8អ្នកខ្លះថ្វាយខ្លួនជាឧបាសកឧបាសិកាឲ្យព្រាតអនន្តសេដ្ឋី2នាក់ឪពុកកូនអង្គុយធ្វើតែមុខលេងឡងលោកទេអីគ្មានព្រោះផងស្ដាប់អត់យល់ស្ដាប់អត់បានអត់ព្រោះអត់ចេះស្ដាប់អត់ព្រោះមកពីអីមកពីមិនដែលសមបនិស័យនៃការស្ដាប់សោះម្ល៉េះហើយកើតតនពុទ្ធដល់2ជាតិណាញោមនៅតែស្ដាប់ធម៌អត់យល់គេយល់លយលាន់អញអត់យល់អីសោះធ្វើតែមុខលេងឡងទៅបានលើកឡើងថានេះហើយខ្សែជីវិតរបស់មនុស្សវាអាចប្រែប្រួលមនុស្សក្នុងក្រុងសាវត្ថីសម័យនោះគេកំពុងតែជឿសាសនាព្រាហ្មណ៍ក្រោយពីព្រះអង្គទៅបំភ្លឺប៉ុណ្ណឹងបាក់ស្រិបមកកាន់សាសនាពុទ្ធឡើងច្រើនគ្នាបានជាពុទ្ធលោកផ្សាយសាសនាបានលឿនហូរហែមកទៀតញោមអញ្ចឹងទៅបានយើងគោរពបូជាថែរក្សានៅអាវាតព្រះអង្គហើយចេះតែនាំគ្នាធ្វើបុណ្យចម្រើនបជនតមកនិយាយអំពីការរស់នៅក្នុងពេលសពថ្ងៃហើយនឹងមុននឹងស្លាប់ទៅអាត្មាដែលឮមនុស្សនៅភ្នំពេញអាសាប្រាប់ច្រើនដែរដែលអ្នកយកសពឃើញថាគេមកហៅគេមកយកទៅវិញឃើញថាអស់លុយចាយឃើញថាអីហ្នឹងមនុស្សហ្នឹងច្រើនទៅរស់មិនយូរបន្តិចទៅដល់ពេលស្លាប់បានជាចាស់ថាបើមានប្រភ្នូលថាគេមកហៅគេមកយកអញ្ចឹងទៅហើយមានតែផ្លូវធ្វើបុណ្យឲ្យបានច្រើនទៅហើយអាត្មាធ្លាប់ជួបឲ្យប្រាប់អញ្ចឹងហើយជួបច្រើនគ្នាទៀតនឹកឃើញរឿងពីក្នុងកាពីបើយើងដឹងថាជីវិតមិនទៀងហើយវ័យកាន់តែចាស់ហើយរស់នៅបានយូរដោយសារបុណ្យគេឲ្យធ្វើបុណ្យនឹកឃើញតាម្នាក់គាត់អង្គុយយំបែបបុណ្យឲ្យឲ្យគេមកយកជីវិតគាត់ឲ្យស្លាប់ហើយយំរាជយំបបាលអើយបកាលអើយមកយកជីវិតខ្ញុំទៅខ្ញុំលែងចង់រស់ហើយស្រាប់តែយំបបាលចេញមកមែនចេញមកដល់ហើយខ្ញុំមានការអីខ្ញុំលែងចង់រស់ហើយយកជីវិតខ្ញុំទៅហើយអាម៉េចបានជាមិនចង់រស់គេចង់រស់លន់ឯងមិនទៅចង់ស្លាប់ពាក់លុយគេច្រើនពេកសងតាំងពីថ្ងៃហ្នឹងដល់ថ្ងៃស្លាប់ក៏វាមិនអស់ដែរបើអញ្ចឹងស្លាប់ឲ្យហើយទៅហ្មងទៅយមបាលថាមិនកើតទេអាចពាក់លុយគេឲ្យមិនសងស្លាប់អញ្ចឹងកើតមកវិញខ្ញុំបង្រើគេរាល់ជាតិនឹងឯងបើអញ្ចឹងណែយកអីមកកត់ថ្នាំខ្ញុំប្រាប់យមបាលក៏ប្រាប់ថាដើមនេះថ្នាំឬដូងបាតអាដើមនេះផ្សំនឹងអានោះថ្នាំកាពះពវៀនអីចឹងទៅកូនខ្ចីអីទៅគាត់នឹងបានអាចេះធ្វើថ្នាំនោះយកទៅធ្វើថ្នាំលក់ទៅល្បីអាថ្នាំគាត់នឹងប្រកែដាច់បានលុយច្រើនសងរួចអស់លីសងគេអស់ចាប់ផ្ដើមសំខ្លាយជាអ្នកមានជាមហាសិទ្ធិដាច់គេណាញោមមានដាច់គេមកស្រុកនឹងតែហ្មងដល់តែមានលុយច្រើនស្រាប់តែលែងចង់ងាស់លែងចង់ស្លាប់អត់ដែលធ្វើបុណ្យអត់ដែលអីទេមានន័យថាអាសាំងឡានចិត្តអស់ហើយអាសាំងម៉ូតូចិត្តអស់អត់គិតចាក់ថែមយមបាលអាណិតមកបង្ហាញខ្លួនម្ដងទៀតតាកាលមុនតែឯងចង់ស្លាប់ខ្ញុំថាមិនទាន់ដល់ពេលស្លាប់ទេនៅរស់សិនទៅខ្ញុំឲ្យថ្នាំហើយបានធ្វើថ្នាំទៅលក់សងគេកើតជាអ្នកមានហើយអត់គិតធ្វើបុណ្យបន្ថែមទេឥឡូវតែឯងអស់បុណ្យហើយបុណ្យតែឯងនៅតែ7ថ្ងៃទៀតទេបើតែឯងមិនធ្វើបន្ថែមទៀតទេអស់អាលីងនឹងស្លាប់តែហ្មងហើយបើធ្វើទៅអាចរស់នៅតទៀតតែឯងអាចស្លាប់ទៅបានទ្រព្យនឹងកើតមកចាយទ្រព្យនឹងទៀតឬទៅកើតឋានសួគ៌អីដោយសារបុណ្យនឹងបានមានទៅអនាគតជាតិទៀតអញ្ចឹងនៅពេល7ថ្ងៃតែឯងខំធ្វើបុណ្យណាជីវិតចុងក្រោយយើងលាស្រាប់តែលាទៅបាត់ទៅយប់ឡើងគាត់ជំនុំជាមួយប្រពន្ធណែឯងអញដាច់រូបរាងកាយនឹងហើយយមបបាលថា
mà do chỉ vật anh bal ngày tiệt mưa tới anh đôi mình cua na chắp slap chăng sao hí bây giờ mà bal mà do nó sọc nắng cho bây giờ rụt từ sọc nó tới giờ mà bal mà rồi giờ ngọt khơi giờ bal từ bên bát tới giờ ruột to tiệt bà chẳng chừng từ nó sọc nó vinh cầm nứt anh trứ chẳng chun trọp sầm bắt đã sầm pứ chanh từ nó móng lùi chanh tới cái màu giờ mà bal đắng giúp lãng đã trọp sầm bắt để óc nông sầm pứ bạc sầm cắt sầm mót chanh tới trôi mà kháng nhiều mai phơi dục phơi ngày sắp tới pak cho chụp bọ màu rồi mà tới pak chóm asper nó cả lập từ tầng manu từ tầng miệt bịch tol tầng ngày này bạt từ ban cái thà ao xịt cái đầy tục đầy việc cào mà hỏi kịp prap vị thi phơi đỏ sài hỏi anh mình kịch vừa tam thế bài từ trong rốt kịch bán phục bút lục sầm đành thà xịt cái đầy slap ní rốt kịch từ nhọc nôm rốt kịch từ lừa cá rốt từ nơi bạt sầm mót có kịch mình phật bị slapได้chẳng bập lương che tia mình ai bật lột bàn thế miền taแต่ดามโยมมีไปตรอบสมบัติคลาเมาตกทวีเชสเบียงตกทวีเชดามต้นอย่างนามมันรูปเรียงกายยืงกบเพลิงเตาแช่ได้เพลิงจิตเฉลียเพียธิเมรณะนึงหมดดดเอายืงสลับจังมนหนึ่งสลับยืงเมียนแต่ขัดคอมแต่ดามตรอบปีเวียคือขัดคอมสมบนก็ซอลคลาปลูชีบัดรัวนื้อก็ดอยสาบนต่อแต่มกติดก็ดอยสาบนบานเชียcái ao dương nâng anh thôi bón bàn bón nâng hơi chỉ trộp chỉ biếng sầm rạp đàm tuấn to tới chiết một tiệt hay nâng ruộng nơi không bạch chỉ bòn nhiều mà bàn chỉ mình nôn nom kia thôi chấm rán bạch chun chẳng tư anh nâng cứ bạch thèm bòn chấm rán bạch chun đa pư đá chạm mà hà bằng skol đa pư đá cứ niệm môn bạch sóng màu sốt swat chi này nhóm sốt nơi sát tạ bạc cả na bị thóm đam bay prao đọt bờ miệt đá vô lầm nom tam bậc bột bà ông từ sầm đành thọ prao bờ miệt đa bà ông mình men song cun mai men vô miệt vô bịch tư thếปรัวถาบานมีบานปิดเนี่ยบานให้ปนักลายแกรงใจแต่ประมาณไงนึงดอลลาร์สลับตื่นรัวแปรจังปองแต่ไอ้ประเมียดายุลทอวิ่งบานประปุถาโยจะเข้าพิกเวเมียตาเปตเราอาสเทสเทสัมปติยาสมาตเปเตในเวียเซเตปตัทธาเปเตเนี่ยนายังปกมาได้ปุ่มตอนเมียนเสถียปุ่มตอนเมียนสัลปุ่มตอนเมียนจะแกะปุ่มตอนเมียนปัญญาเอาเมียนปัญญาล้างนู่หายเกี่ยหายทัศสองคนนะโยมนะจังเอาไม้นั่งเมียนเสถียเอาไม้เมียนสัลเอาเมียนจะแกะเอาเมียนปัญญาเธอเอากอดนั่งเจ็ดเธอบอลโคลนไอ้กอดนั่งบานโฮบรอจิตแต่มาดองจังบานกิโจจัดเธอบอลขนมตีนี้เกติงเครื่องปัจจัยบุญไอจูนดอลกอดกิจูนลอยกอดไอกอดเจรอบบาดไอกอดเจเธอบอลย้อนลมนอมโดยประปุนั่งเตอเปล่าประเมียดดาเตอสมได้ยาปิดทอมปุ่มเปิลกะปีเอาสดาบโอ้ยปองเตอเปล่าปะใบดาเตอยังปะใบดาเอาเจรอบบาดปองเตอเธอบันบาดนะโยมนะดำใบเอาปะใบดาเจดับบาดเตอบานบอลโคลนไอเนาะจังบานยังเธอปืนสดาไอ้ลูกโซตยังสดับโดยกรุบตือไอชามหาบังสกุลบานบนบานอาในสองตือตามจุ่มเนื้อปะไปในได้หลายชาดักนอมตือหากทายังเกิดลางมอรัตนะสัมปันเอาบริโภคโดยเมียไปไก่กองปิตูโซรการมหังสะสัมปันเอากูกับใบตำไรเซตรอบสมบัติเอาไว้ก็สโบเตียซาเตียไซสัมปันเอาสโบไซสนมกรมมาการเนี่ยผมเริ่มเวงสดำรูปสัมปันเอารูปกลอหลาแต่จ่าแต่จองโพพองขนมเปลนากดเมียนเทียเมียนปัญญาพลือทลาโดยสาอาในซองบอลสโบโดยตรอบสมบัติบ้านกีเมียนจุ่มเนื้อตะลือบอลชะมหาบังสโกลหนึ่งไอเมียนอาในซองจานรีไอจุมรันประจุนดัลพิธีกิจมือเอาอย่ายุเวนั่งเมียนใบมวยโยมเย็ดเกหาธาอนุปเตียนกัจอนุปเตียนกรรมคือจำรานประจุนโดยการช่วยเกช่วยเยื้องคือชีวิตโยมรอไงนั้นบานจำรานประจุนแบบนงรัวให้บานรัวตัวไงนั้นให้กับปงอัฐเปตอติดโยมกัดมือมนุษย์การตำนานละบานลังเยื้องที่สลับเอาให้นะโยมสลับเอาจรานคณีให้ฉลองกัดจรานจนวนตั้งปีจนวนปรังจนวนกรอบพลาวจนวนลุนนอลจนวนในใบชนำผมใบแคมแบบเพยทั้งไงเก็บปังอดใบเอาตะเลือกปลายจีตนบตุบสตึงบังทะเลฮอบปอจิมวยเกงก็มากระปองตึกมักเตียเกสลับล้อนยังเจตรู้เจนพอดพินองเมาเตียดอสอนตรุกเบียดเบียนไอ้คนนึกตรู้ดาฮอบแต่ตึกทลกกระใบเบแต่ปลายจุ่มบินทลกกระใบเด็กมาฮอบขมิ้นเคยเป็นนามหาดิกเปียประเวียนทลามประมัดเบดงเตะแห่ไม่บันเจตรู้ตัวไงนั้น
nâng ấy mau bịอายุเวง nâng ấy ban bên nơi rùa choอายุเวง nâng mau bị ấy mau bị nhôm thọp ban chùm ràn bạch chốn thọp ban thơm pơ lọ bị môn máu môi cứ nhôm thọp miền sál mình biệt biên kê pi nhôm thọp aoอายุชีวิตเกchia bị xe sọc miềnพยาซอนออนกรอยังเคยจนเพียสักจนเพียคล้วนอดบายยังอ้อยเกโฮเคยเกชื่อช่วยเพียบาลเกเคยเกลงตักเคยเกทะเลนดาวช่วยสรองเกมนุษย์แบบนั้นอ่ะดอลเปลยังเมียนพยาซอนออนกรอวิ่งสรอกสังเครียมจำบังแรงจุลวิ่งเจ๊แต่เมียนเกมาช่วยยังตอนเปลเนาะยังไม่เคยนะเมาไปยังช่วยเกบ้านเกช่วยยังจังบ้านเจโกนวิ่งบ้านในยัยปีโกนวิ่งมนุษย์ได้เมียนอายุเวงสำได้แต่เลือมนุษย์น้ำเมียนทอประมวยยางตีมวยจีโกนสดับเปียเปลี่ยนประดาวไม่สดับเปียครูอาจารย์สดับเปียสขาปีบาลฉบับจราจรสดับให้เธอตามเกพองนั่งอายุเวเนี่ยตีปีจีโกนจำไม่ตีใบจีโกนเพียบาลจุงงือไม่เปลกอดชื้อตีบ้วนโกนนาได้เพื่อกระจุนไม่ตั้งปีโซดมนจำเริญประจนปัจจัยบนชามหาปืสดาบังสโกเลยจังตื้อเฮ้ยตีพรำไม่สลับเตอเฮ้ยโกนุ่มมันแหลกบองเจ้าเทียนไม่ที่รอกระไลตำกอลเทียนตุกรบโบเชียไอตีประมวยโกนึงเมียนทอกัตยูนจำจัดท่าเอาแต่เมียนเปลเวลีกรุบกร้อนนึ่งเพื่อบนจำเริญประจนหรือกับบนเตะขนานุปตินตื้อเอาไม่มนุษย์ได้จำจัดเมียนทอประมวยอย่างนั้นโดยรัวในโรงจำเธอบนหนึ่งจังนะโยมนะคืออายุเวงมันไงสลับเตะแน่อะไรยืงขนมไงนะฮะรบtớiโกนเจ้าตั้งอ้อเมียนทอประมวยนั่งให้วิเพียมือแมนแตนtớiเย่ตั้งอ้อนั่งเมาปีเมียนทอประมวยนั่งให้บันเจตรัวตัวไงนั่งนะยมนะเบยโยมอัดเมียนทอประมวยนั่งที่มันรัวตัวไงนั่งให้มาเลยtớiเจ้าละธรรมาบาดได้เชียปีแสไงเนะดำสลอปบอปเบียเพเจเชียเอาเกฮบเอาชีวิตเกรัวบ้านอานิสองมาเยื้องชีวิตรัววิ่งแม่เยื้องชีวิตรัววิ่งเหาะจำรานประจนตีปีใครโลยังเมียนกำเปียงกาลปิงจำโกนตัวลวดโดปังรอดปังราสัตว์เทียตังรัวดดเพลิงแช่เปรย์กับได้ดักสัตว์บำบัดชีวิตสัตว์ดดตีไอ้น้องใครหยาสัตว์ตังน้องเวตามจองกลุ่มนมโกนรัวไอ้จึงงัวไอ้ปนใครสัตว์ตังน้องมาตามซองซักบ้านยังเพื่อปิดที่นิมนต์ประสองมาจำรานเปรียบรัดเอาไม่เยื้องตัวสัลตัวไตรสรณะกุมกอดนังคลายจีโกนเจ้าเปรียกอดดับเปรียประเตออะมนุษย์ขโมยเปรียสัตว์เทียตังนู้เวลาเบียดเบียนกอดได้กิถาเบิกกอดเมียนสัลจิตีปังจีโกนเจ้าเปรียหันจังกอมตัวเบียดเบียนกอนเจ้าเปรียตกไอกิรัวในต่อเตียจ้อนะยอมบ้านอายุเวงตีปีนะเดี๋ยวอยู่วัฒนะกุมานั่งกำเปียไตรแต่เปลไงติดสลับแต่เฮ้ยกิมโยแต่เฮ้ยกำเปียจมวยอะมนุษย์ปนดอลลาปุกนิมนต์ประสองจำรานเปรียประอะมนุษย์เเคยจังเป็นโดจัดอะบางทีคลายจีโกนเจ้าเปรียหันจงแต่ให้ติโยเกเธอไอ้ตุกกิรัวเจ้ากำตัวเบียดเบียนเกขมายนั่งรัวบ้านอายุมารอยมาเพย์แต่จังไงนั่งเกจูนแม่ไอ้คลายจีโกนเจ้าเปรียหายไอ้จำรานประจุนตีใบยังรัวตั้งปิดดาวเมาส์ดาวซาประจัยบุญแม่นะโยมใบไม้ออกประมาณจานมันเนี่ยกระจึงก็ออกประมาณกระป๋องเสียเปียเขาเอาไม้ออกประมาณกระเพลมันเนี่ยโยมเบิกกระตือออกประมาณเฮ้ยเฮ้ยได้กระเตลขนอยพวยมงไม้สรบตึกออกประมาณอดดังเตเล็บทนำตะเกาะเกรมไก่ไม้สรบตึกออกประมาณอดดังเตปันในชีวิตยังรัวตั้งไปดามอดอยสาบุญมกนังบ้านลูกถาบุญมกนังคือหายไปใจบุญประเดี๋ยวจะนั่งเอธาเตจิปัจจยาวเครื่องอาศัยจำชีวิตเอารัวเมาส์คือหายไปใจเมียนบุญคือประดับเลียเปียนั่นคือหายใจวระปัจจัยประดับหอบจกนั่นคือหายบรรณาบาตปัจจัยประดับเด็กนั่นคือหายสนาสนาปัจจัยเครื่องธนำนั่นคือหายเกลียนเพศเจปัจจัยโดยชีวิตยังรัวดอยสาบุญมกนั่งชีระบอนาชีระบอไม่ยังจีเปียไม่โดยเฉพาะบ้านคือเอาโกนเจ้าติ้งเครื่องปัจจัยบุญนั่งยอมมัดวายก้มจูนไม่ยังโดยสมขมาตัวกอดละหดดอลปลอกปรมตึกเลือกอดหรือสาวตึกจูนกอดสมขมาตัวแต่โกนเจ้าบ้านปลาปัจจัยบุญไม่ออกจรานะแล้วสมจูนปนังก็มาจบกรรมปีแม่ก็อนุครูเอาโกนน้อยแม่มันเอาโกนเมียนกรรมปีไอ้เต้เอาโกนรถตัวเตียนเมียนบ้านการเวียนกุมแต่เจาะแต่จมต่อเตินเนาะโยมมาจากผมนอลเกโดจัดตามปัจจุบันมาเมินเตอร์ซองมาเมินน่ะจิเปะปีเมินเตอร์ซองปีเมินประดอลเกโดจัดกิท่าเยอะจิเปะมาลูสลาประมาณเมินน้องบัดซองให้ขยมจูนนะมองแต่รุ่ยนี้เอาเกโดจัดจังก็ชบจิเปะอย่างนั้นมันจิเปะคนแม่มันยี่รอบมันออกเต้ดอลยังทวนจังจูนก็ตะกอดตัวเอาก็ท่าไม่อดตัวเอาก็ไม่โกนเมียนกำปีจังรุ่ยนี้บานลูกท่าวังจิตตบปัจจยะตียเกาศกขังวันเตตาสมาตินังสยามเปะประวัติเตตาเปียง
អានិសងកូនណាធ្វើបច្ច័យ4ជូនបច្ច័យ4ម៉ែឪកូននឹងឯងបានសងម៉ែឪហើយបានដាំពូជមានបានទុកសម្រាប់យើងតទៅមុខទៀតទី2ទៀតកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែឪបើមិនសុំទោសខ្លាចកើតមកភ្នែកសលេវធ្លាប់ធ្វើមុខកញ្ញើដាក់ម៉ែឪបើមិនសុំទោសខ្លាចកើតមកមុខអាក្រក់ហើយបើប្រើម៉ែឪមើលចៅមើលកូនមើលផ្ទះអីទៀតមិនបានសុំទោសខ្លាចកើតជាខ្ញុំពង្រើគេឬអូហទេសឲ្យគេអញ្ចឹងបានគេគិតទៅថាគ្រាន់តែងូតទឹកមួយមុខម៉ែមិននឹងងូតឲ្យបានប្រមាណដងម្នាក់ផងអញ្ចឹងបានគេស្រោចទឹកម៉ែឪឬក៏ប្រោះព្រំទឹកម៉ែឪឲ្យសុំខមាទោសកម្មពៀទាំងអស់ហ្នឹងកុំឲ្យកើតមានដល់ខ្លួនគាត់ក៏អត់ទោសឲ្យយើងគាត់ក៏ទទួលបុណ្យពីយើងក៏បានអានិសង្សកតញ្ញូធ្វើឲ្យអាយុកូនចៅទាំងអស់គ្នានឹងបានវែងដែរអានេះគេឲ្យឈ្មោះថាចម្រើនបជនតាមបែបជីវិតមហាកិច្ចជីវិតមហាកម្មនៅត្រង់ជូនបច្ច័យ4គាត់ត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តនិងស្រោចទឹកជូនគាត់ណាញោមឥឡូវសរុបមកវិញម៉ែឪក៏បានអាយុវែងដោយសារកូនកូនក៏បានអាយុវែងដោយសារអានិសង្សកតញ្ញូហើយបុណ្យយើងនឹងឧទ្ទិសជូនដល់បុព្វការីជនមេត្តាបិតាជីដូនជីតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយភ្ញៀវកិត្តិយសដែលបានអញ្ជើញមកក៏មានញាតិដូនតាស្លាប់ទៅលោកខាងមុខដែរប្រគុណម្ចាស់គ្រប់ព្រះអង្គយាយតាក៏មានដូនតាស្លាប់ទៅខាងមុខដែរបើអញ្ចឹងយើងឧទ្ទិសបុណ្យនេះទៅញាតិដែលស្លាប់ទៅទាំងអស់គ្នាគេហៅថាតក្ខិណានុបទានហើយសូមទេវតាទាំងឡាយអនុមោទនាបុណ្យនាំតំណែងទៅប្តឹងប្រាប់ដល់ញាតិទាំងនោះផងហើយសូមឧទ្ទិសដល់វរៈជនវរៈនារីតស៊ូបូជាពលីជីវិតដើម្បីបបផែតជាតិសាសនាវរៈទាហាននគរបាលថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលបានបូជាពលីជីវិតដើម្បីជាតិសាសនាផងសូមទេវតាអនុមោទនាបុណ្យហើយនាំតំណែងទៅប្រាប់ដល់ញាតិទាំងនោះហើយសូមថ្វាយបុណ្យកុសលនេះដល់អតីតបច្ចៅអធិការវត្តប្រគ្រូសូត្រស្ដាំឆ្វេងព្រមទាំងលោកអាចារ្យគណៈកម្មការអ្នកមានឧបការៈចំពោះវត្តនេះផងទេវតាទាំងឡាយអើយជួយអនុមោទនាបុណ្យហើយមកថែរក្សាការពារញោមយាយដែលជាអ្នកម្ដាយរបស់កូនចៅអ្នកមានសទ្ធាធ្វើចម្រើនបជនជូនហើយសូមឲ្យលោកយាយបានបជនវែងជាមលុបកូនចៅសូមឲ្យកូនចៅទាំងអស់អាចឧត្តមលោកជំទាវជួបតែសេចក្តីសុខចម្រុងចម្រើនឲ្យបុណ្យកុសលជួយថែរក្សាការពារគ្រប់ទិនទិវារាត្រីទេវតាទាំងឡាយតាមបីបាច់ថែរក្សាការពារអ្នកមានធម៌កតញ្ញូបានជាអ្នកមានធម៌កតញ្ញូនេះត្រូវតែបានអាយុវែងព្រោះមានទេវតាថែរក្សាការពារគេហៅថាកូនមិនចយត់ម្យ៉ាងទៀតញាតិញោមដែលបានអញ្ជើញមកចូលរួមគ្រប់មជ្ឈដ្ឋានក៏សូមបានបុណ្យកុសលសេចក្តីសុខចម្រុងចម្រើនអាយុវែងទាំងអស់គ្នាតែម្ដងទៅណាញោមណាចឹងញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាសច្ចាធិដ្ឋានយ៉ាងណាសូមឲ្យសេចក្តីប្រាថ្នាទាំងនោះបានសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់អេវ៉ាំង